yesus day អ្នកទាំងអស់គ្នាអញ្ចឹងវីដេអូថ្ងៃថ្ងៃហ្នឹងខ្ញុំនឹងបង្ហាញតតទៅជាមួយនឹងអឺការ clean code យើងតិចមែនណាយើង clean code យើងដែរយើងយកទៅ mess នៅក្នុងនេះនៅក្នុង raw របស់យើងយើងមែនណា raw របស់យើងហ្នឹងគឺយើងធ្វើការដាក់ไอ้ cái <laughs> return view return អីនៅក្នុងនឹង direct direct យកមកអញ្ចឹងខ្ញុំអាចដោអាហ្នឹងទៅជា controller អញ្ចឹងនៅក្នុងវីដេអូហ្នឹងយើងនិយាយ controller ហើយនឹង raunt តិចតទៅជាមួយអាហ្នឹងអូខេអញ្ចឹងមានថាខ្ញុំអត់ចង់ឲ្យអូខេបើសិនជាខ្ញុំមាន service អញ្ចឹងអញ្ចឹងខ្ញុំ return view service មកប៉ុន្តែករណីដែលខ្ញុំចង់មាន create service update service ឬក៏អីទៀតតែខ្ញុំថាថ្មីឲ្យពេលដែលខ្ញុំផាស data មកតើខ្ញុំគួរតែ ះពីណាតណាអត់ទេហើយយើងចង់បានសេវីសទាំងអស់ហ្នឹងតែយើងត្រូវ handle ធ្វើម៉េចអូខេអាហ្នឹងជាបញ្ហាមានតែយើងមិនអាចសេវីសនៅក្នុង controller ណាក្នុងរាវរបស់យើងយ៉ាងចឹងទេចឹងអ្វីដែលយើងធ្វើគឺយើងត្រូវមាន controller មួយសម្រាប់ handle កងារហ្នឹងមានតែយើងចង់ mock up data ថ្មីយើងចង់ដាក់បង្កើត service 20ឬក៏អីនៅក្នុង controller ឬក៏យើងមានតែយើងយក controller យើងជាជាអ្នកទៀងយក data តាមពេញពី model ពីអី ពី data base មកអញ្ចឹងតើយើងអាចចាំបាច់ធ្វើនៅក្នុង raw ឯងព្រោះអី raw របស់យើងយើងដឹងហើយថាវាជាកន្លែង define អឺ define គាន់តែ define raw ឯងវាអត់មានសម្រាប់ទាញយកយើងអាចសរសេរទាញយក data base នៅក្នុង raw បានប៉ុន្តែវាមិនជា best practice ហ្អីអញ្ចឹងខ្ញុំនឹង clean ឲ្យអ្នកនរគ្នាមើលអូខេអញ្ចឹងខ្ញុំនឹងទីមួយចាប់ដើមដំបូងខ្ញុំនឹងធ្វើការ clean service ខ្ញុំបង្កើត controller 1 PHP artisan make โอเคនៅក្នុងយើងអាច make controller មកចាំ controller ខ្ញុំក្នុងហ្នឹងខ្ញុំត្រូវការអូខេនៅក្នុងហ្នឹងវាមានយើងដាក់សិនមក service controller អូខេអញ្ចឹងនៅក្នុងហ្នឹងខ្ញុំបង្ហាញអ្នកនរគ្នាបន្តិចមានថាក្នុងហ្នឹងបើសិនជាករណីដែលខ្ញុំមាន function លឹះពី1អូខេខ្ញុំមានទាំងចង់មាន index មានចង់មាន create មាន update អីនៅក្នុងហ្នឹងដូច អឺនេះគឺខ្ញុំអឺបង្កើត controller អញ្ចឹងមកហើយឬក៏មួយតិចខ្ញុំដាក់ដកអមកវានឹង generate មកឲ្យយើងមាន create update delete អីមកអញ្ចឹងប៉ុន្តែខ្ញុំចង់បានសរសេរ function ខ្លួនឯងខ្ញុំ interpret បានមកខេបន្តិចទៀតខ្ញុំនឹងប្រាប់មួយទៀតថាករណីដែលយើងមានតែ function មួយដែល return view ដូចនេះ context ហ្នឹងមានថា context នេះខ្ញុំអត់ចង់ about about នេះខ្ញុំអត់ចង់មាន function create update delete អីទេខ្ញុំចង់មានតែ function មួយ functional អីកែឧទាហរណ៍ថា inject ខ្ញុំ return view bao នឹងចោះតើយើងត្រូវថ្មិចយើងមានមួយទៀតគឺ invokeable controller របស់យើងមានតែ single function controller នៅក្នុង controller របស់យើងនឹងអូខេអញ្ចឹងខ្ញុំចូលទៅក្នុង supervision ត្បូងចាប់ដើមនិយាយពី service មុនអូខេអញ្ចឹងនៅក្នុងហ្នឹងគឺខ្ញុំចូលក្នុង http controller យើងនៅក្នុង app http controller service ហើយជឹងនៅក្នុងហ្នឹងខ្ញុំដោពីដល់មកគឺខ្ញុំដោដាក់ថា public អូខេ function index ហើយ index របស់យើងហ្នឹងគឺយើងធ្វើអី return view អឺ service របស់យើងហ្នឹងអូខេអូខេតោះអញ្ចឹងនៅក្នុងហ្នឹងគឺ public function ហាអូខេ ហ៎ជាប់អីគេ public អូខេ public អូខេតោះអូខេអញ្ចឹងប៉ណ្ណឹងមកអញ្ចឹងនៅពេលដែលខ្ញុំចូលទៅក្នុង controller អ வை ឲ្យខ្ញុំធ្វើគឺខ្ញុំអាចឈប់ call service អញ្ចឹងហើយឡើយខ្ញុំសរសេរខាងក្រៅមកអ្នកនរគ្នាមើខ្ញុំអាចថា route get slash service នឹងទៅដែលប៉ុន្តែអ வை ឲ្យខ្ញុំធ្វើគឺខ្ញុំលេង how function យ៉ាងទៀតនេះគឺខ្ញុំដាក់ controller នឹងគឺខ្ញុំដាក់ថា service អូខេ controller okay class ខ្ញុំសរសេរជិះមកតោះហើយចាំខ្ញុំ insert តាមក្រោយ okay ខ្ញុំដាក់ថាអឺ service controller ច بيه function របស់ខ្ញុំគឺ function អីគេគឺ index តោះជឹងនៅក្នុងនេះយើងចុច2ជិះមក class okay អញ្ចឹងនៅក្នុងយើង add import class របស់យើងមក អ្នកយើង import import app http controllers view controller ហ so ើយបន្តមកទៀតយើងសេអញ្ចឹងមកបានហើយអញ្ចឹងមានន័យថាយើង call to function index ស need... ៊ montón, in in ីនតថ្មីស៊ីនតហ្នឹងគឺស្រួលយើងនៅពេលដែលយើងមាន IDE យើងគ្រាន់ klik ទៅវានឹងចូលទៅដល់ហ្នឹងហើយមួយទៀតទៀតហើយខ្ញុំ klik លើ index វានឹងទៅរក function នៅក្នុងហ្នឹងពីមុនគឺ Laravel អត់ធ្វើអញ្ចឹងឯងអញ្ចឹងនៅពេលដែលយើងហៅ controller ធម្មតាពេលដែលយើងចង់ klik ទៅមើល detail តកទងជាមួយនឹង function មួយមួយគឺយើងអាចអត់អាចคลิกបាននេះពីមុនប៉ុន្តែ version 9ដូចជា version 9ឬក៏ version 8វាធោះការ update មកនេះមកអូខេអញ្ចឹងខ្ញុំអាច remove code ខ្ញុំខាងលើនេះចោលបានអូខេដើពីមុនយើង return view direct តែម្ដងអញ្ចឹងនៅក្នុងនេះអាចមាន function អីផ្សេងទៀតឧទាហរណ៍ខ្ញុំចង់បាន public function អីគេគឺ create អីចឹងចោល return a ម okay. so okay. so well. we so ួយច like so okay. so ឹងមកអូខេអញ្ចឹងឬក៏យើងដាក់ប៉ុណ្្នឹងសិនចោលមកអូខេតោះអញ្ចឹងខ្ញុំអាចធ្វើការ test សារបងមួយទៀតទៅ test ថាខ្ញុំមានតែ function មួយទេខ្ញុំអត់ចង់ធ្វើអីទៀតអត់ត້ອງចង់មាន create ឬក៏អីទេតើខ្ញុំអាចបង្កើតអីគេមុននឹងដែលខ្ញុំនិយាយថា single func single controller របស់យើងហ្នឹងគឺ single action controller អូខេអញ្ចឹង single action controller គឺទួលនីតិរបស់វា គឺយើងអត់ចាំបាច់ define function អញ្ចឹងទេគឺយើងប្រើ invokeable អញ្ចឹងដល់ពេលដែលយើង generate controller របស់យើងខ្ញុំប្រាប់យើង run php artisan make controller ដូចគ្នាអញ្ចឹងដែរប៉ុន្តែយើងដាក់អីគេទៅខ្ញុំដាក់កន្លែងនេះថា about controller អញ្ចឹងចា៎អញ្ចឹងយើងដាក់ខាងក្រៅមកគឺដាក់ flag របស់វាមកដាក់-- invoke callable involgable Okay តអញ្ចឹងខ្ញុំដាក់ប៉ុណ្្នឹងមកវានឹងជេនរេតប៉ុន្តែយើងទៅមើល controller របស់យើងថា controller របស់យើងពេលវាជេនរេតមកវាជេនរេតអីគេមកខ្លះអូខេយើងចូលក្នុង controller របស់យើង about អញ្ចឹងនៅពេលដែលវាជេនរេតវានឹងជេនរេតនេះ involgable method របស់យើងអញ្ចឹងកន្លែងនេះឥឡូវនេះយើងអាចលុបចោលក៏បានដែរ អត់បញ្ហាអីទេអញ្ចឹងខ្ញុំអាចឃើញនៅក្នុងហ្នឹងគឺខ្ញុំអាចមាន invoice call មួយអញ្ចឹងពេលយើងមាន invoice call ចឹងមកយើងចង់ return ហ្នឹង return មកយើងចាំថាពេលយើង call មកកាន់ controller នឹង default គឺវានឹង run function invoice call ឡើងអូខេខ្ញុំ return view អឺអីកេ about ចឹងមកគាត់អូខេដូចជាមាន page about យើងតើមើលក្នុងនេះសិនតើនៅក្នុងយើង return នេះគេ page okay return above យកតែម្ដង okay តោះអេអញ្ចឹងកន្លែងនេះខ្ញុំអាចលុបចោលក្នុងអខោនต์បានដែរខ្ញុំមិនចង់បាន request មកជាមួយនឹងទេ okay តោះយើងលុបចោលយ៉ាងម៉េចយើងដាក់ info បោះរឹសក៏មួយទៀតយើងបាច់យើង generate controller ធម្មតាមកប៉ុន្តែនៅពេលដែលយើង generate controller ធម្មតាហ្នឹងពេលហើយយើងសរសេរ function function invoke បោះឡើងមក invoke នឹងមកគឺយើងអឺអាច call បានដូចគ្នាតើពេលដែលយើងសរសេរប៉ុណ្ណឹងនៅក្នុង controller យើងធ្វើម៉េចយើងដាក់ invoke នៅក្នុងនេះដែរមែនមានថានៅពេលដែលយើង call ហ្នឹងគឺយើងប្រើ invoke ចឹងដែរមែននេះនៅកន្លែងនេះអូខេខ្ញុំមើលនេះចុះក្រោមតោះឲ្យគ្នាយើងឃើញថាអឺអូខេអញ្ចឹងសួរថានៅក្នុងហ្នឹងពេលយើងសរសេរយើងសរសេរចេះដែរមែន raw get about អឺហើយបន្តមកទៀតអីគេ about controller ហ្នឹង about controller class ហើយបន្តមកទៀតយើងដាក់ថា invoke នឹង domain អូខេអញ្ចឹងយើងអត់ធ្វើអញ្ចឹងហ៎អ្វីដែលយើងធ្វើយើងគ្រាន់តែដាក់ប៉ណ្ណេះមកអូខេយើងបិទមកវិញមក .2 មកអូខេតែប៉ុណ្្នឹងឯងអញ្ចឹងមានន័យថា invoke callback យើង insert យក export ទៅមកអញ្ចឹងអ្វីដែលយើងធ្វើនៅពេលដែលយើង call ទៅកាន់ single action controller ដែលមាន method invoke នៅក្នុងហ្នឹងអញ្ចឹងអ្វីដែលយើងធ្វើយើងគ្រាន់តែដាក់ឈ្មោះ controller .2 ហ្នឹងឲ្យខ្លះអញ្ចឹងមកអញ្ចឹងនៅពេលហ្នឹងគឺ we នឹង call ទៅកាន់ method ហ្នឹងឯងអញ្ចឹង default គឺ we នឹង call ទៅកាន់ method invoke របស់យើងហ្នឹងអូខេអញ្ចឹងខ្ញុំធ្វើការលុបនេះចោលអូខេខ្ញុំធ្វើការ start server របស់ខ្ញុំមក self អូខេអូខេនេះគឺ invoke global តោះអញ្ចឹងនៅក្នុង invoke global ហ្នឹងគឺខ្ញុំបង្ហាញក្នុងនេះតិចវាមាន controller ច្រើនផ្សេងលឹះពីហ្នឹងទៀតអញ្ចឹងនៅក្នុងទីមួយគឺ basic controller basic controller របស់យើងហ្នឹងដែលមាន function អាចមាន function ច្រើនហ្នឹង បន្តមកទៀតនៅពេលដែលយើងបង្កើតរ៉ោគឺយើងធ្វើអញ្ចឹងមកបន្តមកទៀតនៅក្នុង single action controller single action controller ហ្នឹងគឺដូចខ្ញុំនិយាយមុនអញ្ចឹងគឺមាន invokeable មានតែ method invoke មួយហើយនៅក្នុងហ្នឹងវាមាន controller ផ្សេងទៀតត定ជាមួយ middleware ឬក៏អីហ្នឹងអញ្ចឹងខ្ញុំនឹងបង្ហាញគ្នាយើងនៅពេលដែលយើងប្រើជាមួយ login ឬក៏អីផ្សេងទៀតអញ្ចឹងខ្ញុំចាប់ដើម refresh របស់ខ្ញុំមកអញ្ចឹងសួរថាតើវាដើរដូចដើមឬក៏អត់ ទីមួយគឺខ្ញុំចូលទៅក្នុង abao អូខេអញ្ចឹង abao គឺវាដើរធម្មតាដូចគ្នាអញ្ចឹងបន្តមកទៀតនៅពេលដែលខ្ញុំអឺចូលទៅក្នុងអីគេ service អូខេអញ្ចឹង service ដើរដូចគ្នាអញ្ចឹងមានន័យថា controller ដែលមានន័យថាការ convert របស់យើងដែលយើង convert ចេញពី route របស់យើងហ្នឹងយើងឈប់សរសេរនៅក្នុង route ដរាយហើយអញ្ចឹងគឺយើងអាចធ្វើបានដូចគ្នាអញ្ចឹងនៅក្នុងនេះខ្ញុំនឹងបកកើតមួយទៀតទាក់ទងជាមួយនឹង abao នេះដូចគ្នា ខ្ញុំមានលឿនតិចតោះដោយសារខ្ញុំឲ្យវីដេអូយើងវិញវិញពេក anti send make model uh, make controller okay uh, uh contact controller okay ខ្ញុំ enter មកអញ្ចឹងខ្ញុំបាន controller មួយទៀតហើយ okay អញ្ចឹងមាន service មាន enable okay ត ហើយខ្ញុំដាក់ home មួយទៀតចா home controller already see អញ្ចឹងនៅក្នុងហ្នឹងយើងមាន home controller របស់យើងហើយ home controller ហ្នឹងខ្ញុំនឹងធ្វើការឲ្យ return index វិញចாអញ្ចឹងមានតែកន្លែងនេះខ្ញុំនឹងយកឲ្យ index របស់យើងហ្នឹងអូខេទៅជា home controller វិញអូខេខ្ញុំបិទមកអឺអូខេ អញ្ចឹងកន្លែងនេះខ្ញុំដាក់ home controller មុនចុចចុច class បៀសមកគឺไอ้គេ function index ចុះអូខេចាំខ្ញុំទៅចូលតកែក្នុង home តើមាន function index out អូខេ index មានអញ្ចឹងវា return home OK វាយយើងលើកមុន return យើង return ឯង gamer សិននៅក្នុង resource ប այ យើងមានអីគេអូខេនេះអូខេអូខេបន្តិច return នេះអញ្ចឹងនៅក្នុង home យើង return នេះបន្តិចមកអូខេដូចនេះបានតោះអញ្ចឹងនៅក្នុងហ្នឹងតកតងជាមួយនឹងមួយទៀតគឺអីគេគឺ contact contact ខ្ញុំដាក់នេះដែរខ្ញុំដាក់ឲ្យអ្នកទាំងអស់គ្នាមើលសិនចុះយើងអាច how invoke call ក៏បានដែរអនុស្គអនុស្គ invoke មកអូខេអញ្ចឹងនៅក្នុងវាមាន function invoke 1ខ្ញុំ return view contact ឯងចឹងមកតោះអញ្ចឹងយើងទៅមើលម្ដងទៀតក្នុងហ្នឹងមាន2ទី1គឺ home controller យើងដែលខ្ញុំហៅ function ហើយនឹង1ទៀត contact ចចក្រោមចុះខ្ញុំនឹង drop contact នេះចោល ជំនួសដោយ invokeable function invokeable controller របស់យើង single action controller គឺ contact b contact controller class okay ខ្ញុំ replace មួយ alias មក okay not alias okay អានេះវា okay ខ្ញុំ drop ជាទៅកុំឲ្យបាក់ โอเคតបមកទៀតខ្ញុំ import អូខេខ្ញុំ import ហើយខាងលើនេះ import controller យើងចូលមកអូខេអញ្ចឹងយើងទៅមើល refresh របស់យើងមកវិញមកតាវាដាទាំងអស់អត់អូខេដាធម្មតាដូចដើមអូខេអញ្ចឹងមានន័យថាខាងឡៃនឹងគឺយើងអាច convert ពី route របស់យើងមានណាយើង clean route របស់យើងឲ្យយ៉ាងល្អមើលទៅយ៉ាងហើយយើងអាច drop អានេះចោលសិនក៏បានដែរ របស់ដែលយើងអត់ប្រានេះយើងຕົកទៅមានដាស់បອດខាងក្រៅអូខេតេតតជាមួយនឹង log in log out អូខេអញ្ចឹងខ្ញុំ clean នេះហើយហើយអញ្ចឹងយើងមើលតវិសាមញ្ញជាងមុនអញ្ចឹងមានមាន controller មាន function អីយើងចង់រាវអីនៅទីក្នុង service ខ្ញុំចង់មាន function មួយទៀតអីយើងយើង copy វាមកយើងដាក់មួយទៀតថា service create ឬក៏អីមកជាងមួយទៀតមកអញ្ចឹងយើង clean ជាងមុនហើយ function ដែលយើងត្រូវការគឺកែនៅក្នុង controller នេះវិញអូខេ អញ okay. uh, uh, ្ចឹងមានតែប៉ុណ្្នឹងតាក់ទងជាមួយអាហ្នឹងដើម្បីយើង clean raw របស់យើងតិចហើយនៅពេលទៅរ៉ៅក្នុងក្នុង view ដាច់នេះខ្ញុំចង់ pass អាញ៉ាត់អីទៅកាន់ view របស់ខ្ញុំនេះគឺខ្ញុំផាសនៅក្នុង controller អត់ពាក់ព័ន្ធជាមួយនឹង raw របស់ខ្ញុំទៀតទេអូខេអញ្ចឹង complete នៅខាងក្រោយនៅពេលដែលធម្មតាបើមិនជិះអ្នកនរគ្នាបានមើលវីដេអូមុនរបស់ខ្ញុំប្រហែលជាដឹងហើយតាក់ទងជាមួយនឹង laravel pin អញ្ចឹងធម្មតានៅពេលដែលខ្ញុំសរសេរ code អញ្ចឹងខ្ញុំអត់តន់ format ទេប៉ុន្តែខ្ញុំមាន pin ដើម្បី format code របស់ខ្ញុំខ្ញុំអាច run vendor bin, pin pin -v អញ្ចឹងវានឹងធ្វើការ check controller ឬក៏ file php របស់ខ្ញុំទាំងអស់ថាវាត្រូវកែអីអត់អញ្ចឹងនៅក្នុងវាធ្វើការកែត定ជាមួយនឹង public function ពីមុនខ្ញុំខ្ញុំប្រើ function សញ្ញានោះលើប៉ុន្តែវា drop ចុះទៅខោរបស់ខ្ញុំអូខេខ្ញុំអាចចូលទៅមើលនៅក្នុង service controller โอเคឃើញវាតロップចុះក្រមនេះគឺ format style របស់ Laravel អូខេដូចគ្នាដែរនៅក្នុង raw វាយើង space កន្លែងនេះលើវាឲ្យ space តែមួយទេអូខេអញ្ចឹងវា format ឲ្យខ្ញុំដែរអូខេអញ្ចឹងកន្លែងនេះគឺខ្ញុំ drop format ខ្ញុំធ្វើការ format របស់ខ្ញុំមកអូខេអញ្ចឹងមានតែប៉ុណ្្នឹងតាក់ទងជាមួយនឹង raw ហើយនឹង controller របស់យើងយើង clean ឲ្យ raw របស់យើងវាស្រួលមើលបន្តិចហើយឲ្យ function ឬក៏អីចូលទៅក្នុងអឺ កន្ត្រូលរបស់យើង controller ឬកន្ត្រិច controller របស់យើងអញ្ចឹងមានថា controller មួយមួយ handle ការងាររបស់វាតោអញ្ចឹង route របស់យើងគ្រាន់តែ route ទៅកាន់ controller អាណាមួយទេអូខេអញ្ចឹងមានតែប៉ុណ្្នឹងហើយកុំភ្លេចជួយ subscribe ហើយនឹងជួយ share video ខ្ញុំផងអរគុណច្រើនហើយ video ក្រោយយើងជួបគ្នាទៀត